លោកគ្រូលោកគ្រូចេះច្រើនពេកធ្លាក់អាប់ដល់ យើងមកដល់ទីណាហើយលោកគ្រូ លោកគ្រូលោកគ្រូដល់លើលោកគ្រូ អូខុង កាយាយ មកនេះអូខុងប៉ាច់ខ្ជិប បាទលោកគ្រូ សាសេ បាទលោកគ្រូ យើងមកដល់ទីណាហើយ យើងមកដល់លើកម្ពុជាហើយ ហ៎កម្ពុជាមកដល់កម្ពុជាតើគេសម្គាល់អ្វីបានហៅថាកម្ពុជាครับ អើកម្ពុជាគេសម្គាល់អីសិស្សច្ប អូ ង កម្ពុជាគេស្គាល់ដើមឆ្នោត អូ ស្គាល់ដើមឆ្នោតអីប្រាសាទអង្គរ អូត្រូវហើយសម្មាពុទ្ធោអូខុងឯងប្រគិតជាឆ្លាតមែនតែនអូខុងណែប៉ាច់ខ្ជិប បាទលោកគ្រូ ឯងកុំអាសាដេកពេកណាឯងធាត់ជ្រុលពេកហើយ បាទ មកថឹងឯសាសេ ណាលោកគ្រូ ទាំងអស់ សាសេ ហ៎ ជូនលោកគ្រូមើលលោកគ្រូអាស្រួលបួលអញទៅមើលគេមុនទៅមើល សិស្សច្បងបើកផ្លូវ អឺអូខេដុំសែបអញស្មានអញចេះវិជាគុណនឹងឯណាអត់ចេះសោះ អើធ្វើដំណើរទៅ គ្រូគិតទៅរកកន្លែងសម្រាប់សិនលោកគ្រូហ៎ អើមក អេគេទៅហើយដែរអាយ៉ាក់ដងឆែកហ្នឹងស្អីហ្មងវ៉ៃគាត់តែចង់ឲ្យប៉ុណ្ណឹងក៏មិនជាប់ដែរ ខ្ញុំអស់កម្លាំងណាលោកគ្រូ លោកគ្រូជើ លោកគ្រូ អាជួយជួយទៅទៅនេះ លោកគ្រូជើ តាតឹងចឹងវាទៅមកបរយមកបរយមក ទៅអាកតុយនេះដែរ ហើយ អូយហត់ដែរលោកគ្រូអើយហត់ណាស់ លោកគ្រូសុំសម្រាប់ហ្នឹងមួយថ្ងៃឯងលោកគ្រូអស់កម្លាំងហើយខ្ញុំ សម្រាប់សិនលោកគ្រូហ៎ អើសុខទាំងអស់គ្នា អឺលោកគ្រូ នាំគ្នាសម្រាប់សិនចុះណា កណា កណា អូយជំរាប អឺលោកគ្រូអឺលោកគ្រូកណាសួរលោកគ្រូលោកគ្រូឃ្លានស្អីអត់ ហ៎ លោកគ្រូមានឃ្លានស្អីអត់ អើឃ្លានឆានចង្ហាន់ណាចាំបាច់សួរអីអើ អឺអត់បញ្ហា បើលោកគ្រូចង់ឆាន់ចង្ហាន់ចាំអាត្មាទៅរកឲ្យលោកគ្រូ អេអាត្មាស្អី អូខ្ញុំកណា អើណាហើយចុះស្រេចតែឯងគិតមើលថាគ្រូដើរច្រើនរយយោជមកហើយណា កណាខ្ញុំកណាខ្ញុំកណាតែរកស្អីឲ្យលោកគ្រូឆាន់ ហឹមទៅចុះ ណាពីនេះឯងមិនបាច់តែរកស្អីទេតែមើលតែលោកគ្រូអាពីនេះឯងតែបានគ្រូអញវាយចិត្តrồi អើដឹងហើយដឹងហើយសិស្សច្បងឆាំមកវិញណា អឺ អាអេប៉ាឆេប៉ាឆេអេប៉ាឆេ បា ប៉ា ទ ខ្ជិបប៉ាឆេប៉ាខ្ជិបណែ បាទ ស៊ីដុំថ្ម អូ ឲ្យវាធ្ងន់ពោះ ខ្ញុំមនុស្សមិនសូវចូលចិត្តអាហ្នឹងឯងចាំនាំសិស្សច្បងឯងតកូលទៅហូបអាហ្នឹងទៅ អេនិយាយដល់តកូលយ៉ាងម៉េចហ៎ តកូលយើង លោកគ្រូមើលវា គ្នាហ្នឹងលោក អ គ្រូ ើប៉ាខ្ជិបសាសេ ណាលោកគ្រូ ប៉ាខ្ជិបមើលទៅដូចជាចង់ហួសចង្ហាន់ទាំងហើយហ៎ ស្មើនេះហើយថ្ងៃបាក់សៀលហើយតើលោកគ្រូ អើ ហួសហើយតើ អូមិនអីទេសាសេទោះបីជាហួសយ៉ាងណាក៏ដោយគ្រូអាចឆាន់បានរហូតទល់តែយប់អីណោះណាមិនថាអញ្ចឹងសាសេ ឆាន់បានរហូត ហ្នឹងហើយ អូយបើឆាន់បានរហូតចាំបាច់សួររឿងហួសចហាន់ទៅអី អើប៉ាខ្ជិប ណាលោកគ្រូទាកវាយមន់កាប់ដើកដុត អើអូ លោកគ្រូមើលសមុកបាត់ហើយ ប៉ាខ្ជិប អេលោកគ្រូឆាន់ដើរឆាន់ដើរ អូនដើរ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  នេះដើរ ដុំថ្ម ឬសូតាស៊ីអត់បានទេប៉ាខ្ជិបឯងនេះ ចេះតែកុហក តែឯងគេកំពុងនិយាយតាំងឯងណាចាប់ផ្ដើមសមុក កុំ ក៏ខល ជ្រុលគ្នាកុំជ្រុលគ្នាសាសេ លោកគ្រូ អូអូខុង អឺខ្ញុំរកអត់ឃើញអត់មានស្អីស្អីឥឡូវរកអត់ឃើញឃើញសិតតែគ្នាទៅ អូបាននេះថាសេះស្វាគ្នាគាត់ហ្នឹងណាលោកគ្រូ តែចេះលោកគ្រូស្រួលបំផុតតែរឿងរកសាច់ខ្លែមសាច់ហូបចោកស្រួលបំផុត សំខាន់គេយើងមិនខ្លែមអីទេអឺអូខុងសំខាន់អត់ទៅបានរបស់ណាដែលអាចបំពេញកាពះគ្រូ មហូប បាន ពោះមហូបពោះ លោកគ្រូស្រួលបំផុត ម៉េច ស្លាប់សជាអាជ្រូក អើយកុំសិស្សច្បងកុំយកឆ្លឹកតិចខ្ញុំឆ្លឹកតិចខ្ញុំតាកាត់ទៅស្ដាប់អីលែងលឺហើយសិ តែ ស្សច្បង តែសុកឲ្យសុកចិត្តឲ្យលោកគ្រូអត់ អីស្អី អើមិន អត់អី អីទេ ឆាន់ គ្រូ អើអត់អីឆាន់ គ្រូអត់បានតើមិនអីទេណាណាហើយណែសាសេ កណាលោកគ្រូ ប៉ាខ្ជិប កណា ក្រោកឡើង កណាលោកគ្រូ ពូខុង កណា ថ្ងៃកាន់តែជ្រេបន្តិចទៅហើយ ក៏ទៅផ្ទះគេដីអីលោកគ្រូអើយ គួរតែយើងធ្វើដំណើរទៅមុខទៀតមិនថាចឹងហ៎ ហេទៅមុខទៀតតែយប់យើងអត់មានកន្លែងសម្រាប់ទេអញ្ចឹងឲ្យអ៊ូខុងណាសើច្បងឯងទៅមើលមានភូមិស្រុកអ្នកស្រុកឯងសុំគេសំណាក់មកយប់ ណែលោកគ្រូមិនបាច់ចាំរកស្អីទេណែអាបាច់ជិប សាច់ ទៅសមួយអានទៅរកអីឲ្យលោកគ្រូឆាន់ ចឹងខ្ញុំទៅជាមួយសិស្សស្បង អឺ អញ្ចឹងខ្ញុំនៅការពារលោកគ្រូ អឺហើយនៅការពារលោកគ្រូហើយតែលោកគ្រូមានខោថ្នាក់ស្អីអានវាយអាចេះរយហើយកុំចូលសមួយអាន ហេខ្ញុំដឹងហើយ អើចាំបងមិនទៅប៉ាជេ តោះ កណាកណាលោកគ្រូ លោកគ្រូបើអស់កម្លាំងលោកគ្រូទៅគង់នៅអឺអាសនៈមុខ អើទៅចំអីទេគ្រូដឹង អត់ ហើយ អីទេអត់អីទេ លោកគ្រូខ្ញុំទៅ អើ អញ្ចឹងយើងថ្ងៃនិមន្តលោកគ្រូទៅក្រោមដើមឈើ ឆាប់ធ្វើដំណើរទៅ និមន្តនិមន្តនិមន្តដល់ថ្ងៃណាបានដល់កន្លែងច្រឡងថច្រឡងអីនោះទេហេចង់ងាប់ហើយនេះ អាចមិនអត់មានអញ្ចឹងវ៉េអូសូមឲ្យមហិទ្ធិឫទ្ធិដែលយើងខ្ញុំខំហាត់រៀន2000ឆ្នាំមកហើយនេះសូមឲ្យមានកម្លាំងខ្លាំងដោយសេចក្តីប្រាថ្នាហើយជុំកដុំឆែកអូមិនមិនមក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 ខ្លួនឯងទៅវិញដងទៀតមើលអាចហេតុអីហេតុអីមហិទ្ធិឫទ្ធិយើងទៅណាអស់ទៅដែលខំរៀនរាប់ម៉ឺនរាប់ពាន់ឆ្នាំហេតុអីបានជារលាយសាបសូន្យយ៉ាងនេះស្ដាយណាស់កុំតែអត់មានដាវទេបើមានដាវយើងនឹងកំតិចដៃឯងចោលសាកម្ដងទៀតមើលអាចអាចហេតុអីទៅមហិទ្ធិឫទ្ធិខ្ញុំឈប់ខ្សោយអស់លីង សិស្សប្អូនព្រាកជ្រងខ្មៅ យ៉ាងម៉េចសិស្សច្បងជ្រងស ប្អូនមិនបាច់ខំបញ្ចេញកម្លាំងធាតុដល់ណាទៀតទេ ហេតុអីទៅ ព្រោះកម្លាំងធាតុរបស់ប្អូននោះវាខ្សោយអស់ទៅហើយ ហេតុអីបានជាចុះខ្សោយទៅវិញសិស្ស បើប្អូនចង់ឲ្យខ្លាំងនោះយើងមានតែស៊ីសាច់ខាងចែងទេបានមានកម្លាំងធាតុឡើងវិញ ត្រឹមត្រូវណាស់សិស្សច្បងសិស្សច្បងមានយោបល់យ៉ាងនេះត្រឹមត្រូវមែនតើក៏ប៉ុន្តែធ្វើយ៉ាងម៉េចទៅបើខាងចែងនៅស្រុកចិនឯណោះ ឈួតខាងចែងមកចម្លងធម៌មកដល់ស្រុកខ្មែរហើយណា អូល្អណាស់ល្អមែនតើ សិស្សប្អូនឯងគួរតែដឹងថាយើងក៏នៅស្រុកចិនប៉ុន្តែបងខំសងប្រេងមកចាប់ខាងចែងយកធ្វើជាចំណៃរបស់យើងឲ្យបាន ត្រឹមត្រូវត្រឹមត្រូវសិស្សច្បងហើយអញ្ចឹងយើងធ្វើដំណើរទៅម្ដងទៅអី ពិតមែនហើយ អូនហើយអូនមើលដួងតារារៀង អូនហើយច្រៀងបត់អីចឹង បាទសិស្សច្បង ហើយច្រៀងបត់អីចឹង មើលដួងតារារះ ឲ្យតារារះស្កោយកថ្ងៃពេញអញមិនមើលថ្ងៃពេញភ្នែកដែរតារារះស្អីទេ ដួងនឹងថ្ងៃតារានឹងផ្កាយតែវាអត់ទាន់ចេញ អូអាហ្នឹងច្រៀងពេលយកបានបានត្រូវវា កុកហើកាត់ក្រុងក្រុងហើរំលងកុកមិនសិស្សច្បង កុកហើកាត់ក្រុងស្អី កុកហើកាត់ក្រុងក្រុងហើរំលងស្រុកអារូបថតក្រុងហ្នឹងគេជិះយន្តហោះ បើយើងដើរគ្រប់កន្លែងណាឃើញអត់ដើរគ្រប់ក្រុងទាំងអស់ឆ្លងគ្រប់ទាំងអស់អាចទៅច្រៀងធ្វើអីទៀត អូយខ្ញុំច្រៀងប៉ណ្ណឹងសិស្សច្បងចឹងនិយាយពីសិស្សច្បងមិនគោមានភាសានិយាយមានភាសាអត់ច្បាស់ចឹងរៀងដូចរៀងដើនដើនមិនចេះ ហើយផ្លូវឯងអត់ដឹងខែនយើងមកឆ្លងកាត់ស្រុកវៀតណាមហ៎ អូ អញអូអញស្រឡាញ់អញស្រឡាញ់វៀតណាមច្រើនអញជក់មាត់អញជក់មាត់មួយមួយហ្នឹងដល់ជក់មាត់រួចទៅវាឆ្លងសំឡេងចូល អូអូអូវាជាប់ចំហាយជាប់និន្នាការអញ្ជក់ អឺ ប៉ុន្តែអត់អីទេទោះបីជាឆ្លងអេតក៏ដោយក៏មានព្រះពីរព្រះអង្គទទួលស្គាល់ដែរចង់ដឹងព្រះណាខ្លះដែលទទួលស្គាល់ទេ អឺព្រះស្អីគេ មានព្រះធរណីព្រះអគី អឺទទួលស្គាល់អញច្រើនអញ្ចឹងនិយាយថាម៉េចឥឡូវអាចរកអស់អាន ធ្វើមកអស់ខ្ញុំធានាអស់ខ្ញុំធានាលើខ្ញុំអត់បញ្ហាអស់ ឯណោអូអានឯណោខ្ជុងបានអត់ បានទៀតខ្ជុង អានសัตว์ឲ្យលោកគ្រូ គ្រូឆាន់ គ្រូឆាន់ អូខ្ញុំអ្នកអ្នករកអស់ទុកឲ្យខ្ញុំបង្កាត់ភ្លើងរួចបានអីយកមកអាំងយកមកឆ្អើ សัตว์ឯហ្នឹងឆ្អើវា អេជួយមិនបានទេមិនទៅទៅជាចឹងអត់ទៅចង់ប៉ៅលោកគ្រូ អើអញចង់ប៉ៅលោកគ្រូ មិនបាច់ឲ្យសិស្សច្បងយ៉ាប់ទេប៉ៅលោកគ្រូមានស្អីទៀតមានតែមួយមុខទេ មួយមុខស្អីគេ ចោះគ្រូសិស្សច្បងហ្នឹងឲ្យគាត់ឆាននៅប៉ៅហើយគ្រូអ៊ូខងហ្នឹង អឺចោះគ្រូចោះគ្រូអាន ហ្នឹងហើយ អានចូលអត់បានណា ហើយ